សួស្តីទាំងអស់គ្នាតោះគ្នាដែលលើពាក្យថាបេក្ខជនគ្មានអត្តសញ្ញាណណាឃើញចំណងជើងនេះហើយប្រហែលជាមានការភញាក់បាល់ហើយឆ្ងល់ថាមានន័យថាម៉េចបាទទាំងអស់គ្នាណាដែលជាអ្នកថ្មីទើបទៅចូលនៅក្នុង Channel របស់ខ្ញុំទាំងអស់គ្នាអាច Subscribe នៅក្នុង Channel ខ្ញុំបានអញ្ចឹងពេលដែលខ្ញុំមានវីដេអូលើកក្រោយទាំងអស់គ្នាអាចទទួលបានណាអាចទទួលបានបាទប្រធានបទថ្ងៃនេះដែលខ្ញុំនឹងលើកយកមកនេះគឺដែលខ្ញុំមកឲ្យចំណងជើងថាបេក្ខជនគ្មានអត្តសញ្ញាណបេក្ខជនគ្មានអត្តសញ្ញាណនៅទីនេះគឺខ្ញុំចង់សម្ដៅទៅដល់បេក្ខជនដែលដាក់ពាក្យធ្វើការងារប៉ុន្តែគាត់ខ្វះអត្តសញ្ញាណដើម្បីឲ្យអ្នកជ្រើសរើសបុគ្គលិកនឹងឯងអាចតាក់ទងគាត់ដើម្បីមកសភាមកធ្វើការបានបាទអញ្ចឹងហើយបានជាខ្ញុំឲ្យចំណងជើងអឺនៅពេលបច្ចុប្បន្ននេះបើយើងជួបជាមួយអ្នកជ្រើសរើសបុគ្គលិកគាត់មានយោបល់ប្រហាក់ប្រហែលគ្នាគាត់មានបទពិសោធន៍ប្រហាក់ប្រហែលគ្នាគឺបច្ចុប្បន្នគាត់កំពុងជួបចំនួននៃអ្នកដាក់ពាក្យដែលគ្មានអត្តសញ្ញាណនេះកាន់តែច្រើនបាទគ្មានអត្តសញ្ញាណនេះកាន់តែច្រើនមានន័យថាម៉េចអ្នកដាក់ពាក្យគ្មានអត្តសញ្ញាណបាទអឺអ្នកដាក់ពាក្យគ្មានអត្តសញ្ញាណដែលខ្ញុំមានន័យនេះគឺបេក្ខជនដែលភាគច្រើនជាយុវវ័យសម័យថ្មីបាទខ្ញុំមិនមែនសំដៅដល់យុវវ័យទាំងអស់ទេយុវជនទាំងអស់ទេគឺខ្ញុំសំដៅដល់យុវជនមួយចំនួនតូចប៉ុន្តែចំនួននឹងវាកើនឡើងពីមួយពេលទៅមួយពេលនៅក្នុងសង្គមបាទយើងមានន័យថាយុវជនទាំងអស់នោះគឺគាត់ចាប់ផ្ដើមចង់ចូលធ្វើការប៉ុន្តែគាត់មិនបានរៀបចំខ្លួនដើម្បីធ្វើការទេបាទគាត់ចង់ចូលប៉ុន្តែគាត់អត់រៀបចំខ្លួនដើម្បីធ្វើការជាក់ស្ដែងដែលខ្ញុំហៅពាក្យថាបេក្ខជនគ្មានអត្តសញ្ញាណហ្នឹងគឺកន្លងមកជាអ្នកជ្រើសរើសបុគ្គលិកតែងតែជួបប្រទះគឺគាត់យក CV មកដាក់នៅកន្លែងធ្វើការរបស់យើងឬក៏គាត់យើងទទួលបាន CV ផាគាត់ឬប្រវត្តិរូបសង្ខេបរបស់យើងផាគាត់ហ្នឹងនៅតាមកន្លែងដាក់ពាក្យឬក៏ហៅ Career Fairផ្សេងផ្សេងឬក៏នៅតាមសកលវិទ្យាល័យហ្នឹងយើងទទួលបានបាទយើងទទួលបាន CV នៅលើ CV របស់គាត់បានទៅសេឈ្មោះទៅសេអីអញ្ចឹងប៉ុន្តែគាត់ដាក់លេខទូរស័ព្ទពេលខ្លះក៏ដាក់មួយខ្សែពេលខ្លះក៏ដាក់ពីរខ្សែអ្វីដែលចាប់អារម្មណ៍មែនតើនោះគឺអ្នកជ្រើសរើសបុគ្គលិកភាគច្រើនពេលដែលគាត់ចង់ទេហៅបេក្ខជនហ្នឹងហៅបុគ្គលដែលដាក់ពាក្យហ្នឹងឲ្យមកសភាជាទូទៅគាត់ទេមិនចូលទេលេខទី1ក៏ទេមិនចូលលេខទី2ដែលគាត់ដាក់ក៏ទេមិនចូលដែរអាហ្នឹងឯងដែលខ្ញុំហៅថាគាត់បាត់អត្តសញ្ញាណណាបាត់អត្តសញ្ញាណហើយមួយទៀតមិនត្រឹមតែលេខទូរស័ព្ទទេបើសិនជាយើងទាល់មែនទែនយើងចង់ហៅគាត់មែនទែនយើង search ឈ្មោះគាត់នៅក្នុង Facebook អត់មានឈ្មោះគាត់ទេណាអាចថាឈ្មោះគាត់នឹងត្រូវបានដូរឈ្មោះទៅជាស្អីចឹងទៅឧទាហរណ៍ថាគាត់ឈ្មោះបូរ៉ាប៉ុន្តែគាត់ដូរទៅជា Mr. Quinn អីចឹងទៅបាទអញ្ចឹងបើយើងចង់ទៅ search ឈ្មោះគាត់ទៅរកគាត់នៅតាម Facebook យើងរកគាត់អត់ឃើញទៀតមិនត្រឹមតែប៉ុណ្ណឹងបើទាំងអស់គ្នាចង់ចូលទៅលើ LinkedIn គាត់ក៏អត់មាន profile នៅ LinkedIn ទៀតអញ្ចឹងមានន័យថាជាអ្នកជ្រើសរើសបុគ្គលិកចង់តាក់ទងបេក្ខជនម្នាក់ហ្នឹងគឺយើងគ្មានវិធីតាក់ទងតទៅសោះលេខទូរស័ព្ទក៏តែមិនចូលមានន័យថាយុវជនយើងភាគច្រើនបច្ចុប្បន្នគឺប្រើទូរស័ព្ទ
1ខែ2ខែគាត់បោះចោល1ខែ2ខែគាត់បោះចោល1ខែ2ខែគាត់បោះចោល Facebook របស់គាត់គាត់មាន account របស់គាត់ប៉ុន្តែគាត់ដូរឈ្មោះបើថា Facebook 6ខែដូរ3ដងគាត់ដឹងថាដូរបាន3ដងហ្មងបាទគាត់ដូរឈ្មោះ account Facebook របស់គាត់រហូតអញ្ចឹងសំបីតែក្រុមគ្រួសារក៏ដោយពេលខ្លះចង់រក Facebook កូនក៏រកមិនឃើញដែរណាមិត្តភ័ក្ដិគាត់ចង់រកគាត់ក៏ពេលខ្លះក៏ពិបាករកដែរពីព្រោះគាត់ដូររហូត Facebook គាត់ Facebook name របស់គាត់បាទហើយ LinkedIn ក៏គាត់អត់ប្រឡូកតែមិនស្រួលហ្នឹងមិនស្គាល់ស្អីទៅ LinkedIn ផងណាពីព្រោះគាត់អត់ចាប់អារម្មណ៍ក្នុងហ្នឹងអញ្ចឹងបើយើងជួបបេក្ខជនដែលជាយុវវ័យក្មេងៗអញ្ចឹងកាន់តែច្រើនយើងជួបបទពិសោធន៍នឹងកាន់តែច្រើនដែរជាពិសេសអ្នកដែលរើសគេហៅ entry level ឬបេក្ខជនដែលនៅក្មេងៗឲ្យមកចូលធ្វើការហ្នឹងជាទូទៅគឺពិបាកតាក់ទងគ្នាមែនទែនពិបាកតាក់ទងគ្នាហើយដូចខ្ញុំថាអញ្ចឹងលេខទូរស័ព្ទមួយខ្សែពីរខ្សែប៉ុន្តែពេលខ្លះតាក់ទងគាត់អត់បានទេបាទគាត់ដូរចោលអស់ហើយគាត់ដូរចោលគាត់យកពាក្យមកដាក់ខែហ្នឹងខែក្រោយចង់ទេទៅលេខគាត់គឺអត់ទេបាទអានឹងនិន្នាការនៃការកើនឡើងនៃបេក្ខជនគ្មានអត្តសញ្ញាណបែបហ្នឹងកំពុងតែកើនឡើងនៅក្នុងទីផ្សារការងាររបស់យើងអញ្ចឹងខ្ញុំធ្វើវីដេអូនេះគឺខ្ញុំចង់សំណូមពរឲ្យយុវជនយើងទាំងឡាយដែលកំពុងរៀននៅសាកលវិទ្យាល័យឆ្នាំទី1ទី2ចប់សាកលវិទ្យាល័យដែលយើងគិតថាយើងចង់ស្វែងរកការងារហើយទាំងអស់គ្នាត្រូវរៀបចំខ្លួនឲ្យបានល្អជាពិសេសត្រូវបង្កើតអត្តសញ្ញាណខ្លួនឯងឲ្យបានណាបង្កើតអត្តសញ្ញាណខ្លួនឯងឲ្យបានអត្តសញ្ញាណដែលខ្ញុំមានន័យនេះគឺសាមញ្ញបំផុតទី1លេខទូរស័ព្ទប្រើកុំដោណាប្រើកុំដោពីព្រោះអីកាលណាតែយើងដោចុះដោឡើងពេលដែលយើងដាក់ពាក្យទៅគេចង់តេទៅយើងក៏តេមិនចូលដែរណាខ្ញុំគិតថាពីដើមមកយើងនៅក្មេងយើងអីយើងពឹងទៅលើក្រុមគ្រួសារអីយើងមិនទាន់ចង់រកការងារធ្វើយើងផ្លាស់ប្ដូរអីនឹងជាសិទ្ធិរបស់យើងប៉ុន្តែនៅពេលដែលយើងចូលទៅក្នុងវិស័យការងារហើយយើងគួរណាស់តែនឹងថឹងនឹងថឹងអញ្ចឹងការប្រើប្រាស់លេខទូរស័ព្ទជាចំណុចចាប់ផ្ដើមជាចំណុចចាប់ផ្ដើមវាជាអត្តសញ្ញាណរបស់យើងមួយមានន័យថាគេណាគេចង់ជួបយើងគេណាគេចង់និយាយជាមួយយើងគេចង់តាក់ទងយើងគឺគេតាក់ទងទៅលេខនឹងឯងមានន័យថាគេស្គាល់យើងតាមរយៈលេខទូរស័ព្ទមួយនឹងពីព្រោះយើងប្រើលេខទូរស័ព្ទតែមួយនឹងទេនឹងជាការបង្កើតអត្តសញ្ញាណទី1អត្តសញ្ញាណទី2អាចថា Facebook របស់យើងអាចថាយល់ល្អយើងដល់វ័យមួយហើយគួរប្រើ Facebook មួយដែលមានឈ្មោះខ្លួនឯងបិទប្រកាសអញ្ចឹងថ្ងៃក្រោយគេចង់តាក់ទងយើងអីគេអាចថាថ្ងៃណាយើងបិទទូរស័ព្ទម្ដងកាលអីគេអាចតាក់ទងតាម Facebook របស់យើងផ្ញើសារចោលឲ្យយើងណាហើយដូចសុភាចិត្តសុភាសិតចិនមកឃ្លានិយាយថាអសេចក្ដីពាក្យដែលគេច្រើនតែនិយាយគេថាស៊ូស្លាប់មិនដូរឈ្មោះឯងរស់មិនដូរតកូលបាទស៊ូស្លាប់មិនដូរឈ្មោះរស់មិនដូរតកូលនេះជាពាក្យពេចផាចិនប៉ុន្តែវាក៏ apply មកជាក់ស្ដែងនៅក្នុងស្ថានភាពរបស់យើងដែរយុវវ័យគួរតែបង្កើតអត្តសញ្ញាណហើយយកល្អគួរតែបង្កើត account LinkedIn ខ្លួនឯងមួយដើម្បីពួកអីពួកយើងចង់ប្រឡូកនៅក្នុងវិស័យការងារហើយអញ្ចឹងត្រូវធ្វើខ្លួនឲ្យនឹងថឹងមានអត្តសញ្ញាណខ្លួនឯងទី1យ៉ាងហោចណាស់ក៏មានអត្តសញ្ញាណយើងមានអត្តសញ្ញាណ3ដែរទី1លេខទូរស័ព្ទច្បាស់លាស់ទី2គឺ Facebook ច្បាស់លាស់
ទី3គឺយើងមាន account LinkedIn មួយដែលគេអាចតាក់ទងយើងបានបើយកល្អមួយទៀតគឺប្រើប្រាស់ email មួយឲ្យជាក់លាក់ដែរពីព្រោះសម័យឥឡូវគេផ្ញើឆ្លើយឆ្លងគ្នាក៏តាម email ដែរជាលក្ខណៈ professional ជាលក្ខណៈអាជីពណាបាទអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងថាពាក្យថាបេក្ខជនគ្មានអត្តសញ្ញាណគឺជាបេក្ខជនមួយដែលដាក់ពាក្យគ្រាន់តែបានឲ្យតែដាក់ពាក្យទេប៉ុន្តែពេលដែលក្រុមហ៊ុនចង់ឲ្យគាត់មកធ្វើការចង់តាក់ទងគាត់ដើម្បីជួបសម្ភាសជាទូទៅគ្មានមធ្យោបាយអីដើម្បីតាក់ទងគាត់បានទេអញ្ចឹងជាយោបល់របស់ខ្ញុំហើយជាការព្រួយបារម្ភរបស់ខ្ញុំដោយសារតែខ្ញុំនៅក្នុងវិស័យគ្រប់គ្រងទុនធានមនុស្សដែរហើយមានមិត្តភក្តិដែលជាអ្នកគ្រប់គ្រងទុនធានមនុស្សដែលជាអ្នករើបុគ្គលិកគាត់ថាឥឡូវគាត់កំពុងជួបបញ្ហាហ្នឹងកាន់តែច្រើនហើយអញ្ចឹងវីដេអូមួយនេះក្នុងគោលបំណងគឺចង់ថា alert តែគ្នាយើងជាយុវវ័យហ្នឹងគឺធ្វើម៉េចពេលដែលយើងចង់ចូលធ្វើការងារហើយយើងគួរតែមានអត្តសញ្ញាណខ្លួនឯងច្បាស់លាស់តាមរយៈការមានលេខទូរស័ព្ទមួយដែលប្រើនឹងថង Facebook មួយដែលមានឈ្មោះខ្លួនឯង LinkedIn មួយហើយនឹងមាន email មួយពិតប្រាកដដើម្បីអាចឲ្យគេតាក់ទងយើងបានហើយពេលខ្លះមិនមែនតែការងារទេមិនមែនតែរឿងការងារទេមិត្តភាពស្អីស្អីក៏ដោយគេនឹង save លេខទូរស័ព្ទយើងដោយដាក់ឈ្មោះយើងថ្ងៃណាគេចង់ជួបយើងគេអាចទេយើងបានតែបើយើងផ្លាស់ប្ដូររហូតពេលនោះយើងអាចបាត់បង់ឱកាសច្រើនណាអរគុណច្រើនទាំងអស់គ្នាមានយោបល់អីពាក់ព័ន្ធនឹងប្រធានបទនេះទាំងអស់គ្នាអាច comment នៅខាងក្រោមបានអរគុណទាំងអស់គ្នា